ចានារីម្នាក់នេះមកដូចលោកស្រីត្រីដាណាខ្លាំងមើលសង្តែច្រឡំគ្នាបងប្អូនជាទីគោរពរាប់អានហើយឡើយនេះផ្ទុះរឿងមានស្រិតអ្នកស្រីត្រីដាណាទី2ទៀតហើយដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គមនៅក្នុងពេលថ្មីថ្មីនេះក្រោយពេលដែលមាននារីម្នាក់បានបង្ហាញខ្លួនលើបណ្ដាញទំនាក់ទំនងសង្គម TikTok ដែលមុខមាត់នឹងស្រដៀងទៅនឹងលោកស្រីត្រីដាណាបែបបាត់តែម្ដងបាននិយាយពីថាគឺបេះមិនចាញ់គឺដូចបេះដែររហូតដល់ fan ជាច្រើនបានលើកឡើងថាពិតជាដូចលោកស្រីត្រីដាណាប្រកាសមែននៅក្នុងនោះផងដែរក្រោយពេលដែលនារីខាងលើដែលមានរូបរាងដូចអ្នកស្រីត្រីដាណាហើយនោះ fan របស់អ្នកស្រីត្រីដាណាជាច្រើនក៏បានលើកឡើងផ្សេងគ្នាថាថ្ងៃមុននោះប្រឡងនៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី4នោះខាតដូចនោះដូចហើយឥឡូវនេះមាននារីម្នាក់ទៀតរត់តែដូចតែម្ដងដែលជាលក្ខណៈមួយគឺរូបសម្រស់បែបធម្មជាតិមិនមានការកែកន់ឲ្យដូចលោកស្រីត្រីដាណាទេទៅ fan ជាច្រើនបានលើកឡើងថាអ្នកស្រីពិតជាមនុស្សមានបុណ្យមែនសម្បីតែម្នាក់ហ្នឹងក៏មានប្រាថ្នាចង់ឲ្យមុខនឹងដូចលោកស្រីត្រីដាណាឥឡូវនេះឃើញម្នាក់ហ្នឹងដូចពិតប្រាកដរត់តែមានការចាប់អារម្មណ៍ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទពុកម៉ែបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងថៅកែហាងមាសពេជ្រល្បីឈ្មោះគឺលោកស្រីត្រីដាណាដែលជាអ្នកលក់អនឡាញល្បីឈ្មោះម្នាក់ដែលតែងតែទទួលបាននូវការគាំទ្រយ៉ាងខ្លាំងនៅក្នុងនោះផងដែរនៅមួយរយៈពេលមុនគេឃើញនៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី4គឺមានបេក្ខនារីម្នាក់ដែលមានឈ្មោះថាធឿនចន្ទធាដែលនាងមានមុខមាត់ស្រដៀងលោកស្រីត្រីដាណាឥឡូវនេះលេចមុខម្នាក់មកទៀតហើយនៅពេលដែលញញឹមទៅស្រដៀងមុខបែបបាត់តែម្ដងរហូតធ្វើឲ្យ fan ជាច្រើនថាបាដាចិត្តគ្នាច្រឡំគ្នាជឿជាក់ថាប្រិយមិត្តប្រកាសជាបានជ្រាបចំពោះស្ត្រីអ្នកជំនួញវ័យក្មេងល្បីឈ្មោះគឺលោកស្រីត្រីដាណាទទួលបានស្រាក់ការស្រឡាញ់គាំទ្រយ៉ាងខ្លាំងអំពីសំណាក់មហាជនជាច្រើនមិនថាតែក្មេងចាស់ប្រុសស្រីនោះឡើយសុទ្ធតែស្គាល់លោកស្រីយ៉ាងច្បាស់និងស្រឡាញ់លោកស្រីមិនតិចឡើយចេះស្ដែងផងដែរនោះក្រោយពេលដែលបែកបាក់ជាមួយនឹងអតីតស្វាមីបានមួយឆ្នាំពេលនេះលោកស្រីត្រីដាណាកំពុងតែរស់នៅជាមួយនឹងកូនកូនរបស់លោកស្រីយ៉ាងមានក្តីសុខនិងសុភមង្គលខ្លាំងថែមមួយកម្រិតទៀតនឹងរៀបចំកម្មវិធីជប់លៀងនឹងមិនត្រឹមតែប៉ុណ្ណោះស្រាប់តែពេលថ្មីថ្មីនេះ fan ជាច្រើនទើបតែមានការផ្ញើផ្អើលថាលោកស្រីភ្ជាប់ពាក្យកាលពីថ្ងៃទី29ខែធ្នូឆ្នាំ2022ដែលធ្វើឲ្យមានការផ្ញើផ្អើលយ៉ាងខ្លាំងដល់មហាជនឥឡូវស្ងាត់ស្រាប់តែមាននារីម្នាក់មុខស្រដៀងទៅនឹងលោកស្រីត្រីដាណាមុខស្រដៀងខ្លាំងមែនតែនដែលធ្វើឲ្យមហាជនជាច្រើនឃើញហើយស្រឡាំងកាំងក្រុមព្រៀបពរមទាំងលើកឡើងថាដូចអីក៏ដូចយ៉ាងនេះដូចចាក់ពុំតែមួយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like